ប្រធានក្រុមប្រឹក្សាសន្តិសុខនឹងការពារជាតិអ៊ុយក្រែនអះអាងថាសង្គ្រាមលោកលើកទី3បានចាប់ផ្ដើមរួចទៅហើយខណៈចំនួនរវាងទីក្រុងមូស្គូនិងទីក្រុងគៀវកំពុងអស់ទាញប្រទេសនៅឆ្ងាយពីតំបន់ឲ្យមកចូលរួមដែរហេលស្ជាវីអេកទីវិវិតកាន់តែរីករាយកាន់តែរស់រវើក ក្នុងវេទិកាសន្តិសុខទីក្រុងគៀវកាលពីថ្ងៃពុធទី6ខែកញ្ញាលោកអាលិចស៊ីដានីឡូអះអាងថាអង្គការណាតូត្រូវការអ៊ុយក្រែនជាសមាជិកព្រោះភាពចលាចលជាសកលនិងបន្តប្រសិនបាននរណាម្នាក់គិតថាសង្គ្រាមលោកលើកទី3មិនទាន់ចាប់ផ្ដើមទេនោះវាគឺជាកំហុសដ៏ធំមួយវាចាប់ផ្ដើមរួចទៅហើយហើយឥឡូវបានចូលដល់ដំណាក់កាលដ៏សកម្មមួយអង្គរលើឆាកក្បែរអតីតអគ្គនាយកCIA ឈ្មោះ ដេវីតផាត្រីសលោកដានីឡូនិយាយថាប្រសិនបាននរណាម្នាក់គិតថាចំនួននៅអ៊ុយក្រែនគឺជាចំនួនជំរះបញ្ជីគ្នារវាងទីក្រុងគៀវនិងមូស្គូនោះវាគឺជាកំហុសមួយអ្វីៗគឺស្មុគស្មាញជាងនឹងទៅទៀតដោយឡែកក្រសួងការពារជាតិរុស្ស៊ីបានរាយការណ៍កាលពីថ្ងៃពុធទី6ខែកញ្ញាថា ក្នុងអំឡុងពេល3ខែនៃការវាយលុករបស់អ៊ុយក្រែនរដ្ឋាភិបាលរបស់លោកសេឡេនស្គីបានអះអាងដណ្ដើមយកភូមិតូចៗជាច្រើនប៉ុន្តែភូមិទាំងនោះនៅឆ្ងាយពីបន្ទាយធំៗរបស់រុស្ស៊ីទីក្រុងមូស្គូបាននិយាយជាច្រើនខែមកហើយថាការប្រយុទ្ធគ្នានៅអ៊ុយក្រែនគឺជាសង្គ្រាមប្រុកស៊ីដែលធ្វើដោយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តណាតូប្រឆាំងរុស្ស៊ីរុស្ស៊ីបានព្រមានថាជំនួយសភាវុធនិងការវឹកវើដល់កងទ័ពរបស់ទីក្រុ